มหรือปรามชนามมนุษย์ยังเคยท่าพลกรรมในโครงวิสัยการจัดการนี้วิบินอัตราคู่ได้เบียนโหดดอกใบสับหรือจะสับเปรย์คนตายพลกรรมในโครงวิสัยการจัดการบางแคลจอลโหดได้มาดอลลงชนามปีบอลมาเพย์นี้ยังเอาไปหายเจียเจ็ดสามสับเปรย์ในกำลังพลกรรมได้จึงมือตื้อได้เหมือนอาปืนในโครงวิสัยการจัดการบ้านได้เตาจมลุกดอยเครื่องยนต์การจัดการตามระยะการเวทีบีกิฟก็ยังมีบุญมดดาดำใบทุกการสอบสายเครื่องยนต์การจัดการทำไมทำไมมดดาตีมุ้ยคือจิการสราชเรียดำใบเป็นกิจกรรมคือสำหรับแต่ละการศึกษาเครื่องยนต์การจัดการทำไมทำไมดำใบรถมันโจ้ตะขนงตีปแสตีปีมดดาตีปีคือการนอมโจ้เครื่องยนต์การจัดการทำไมทำไมมกปีบรรดาประเทศเซ็งเซ็งดำใบทุกการสอบสายตําเนินประกำกสิกรรมตดอกสิกรដើម្បីគាត់បានប្រើប្រាស់ទី3គឺជាការសហការជាមួយនឹងខាងដៃគូជាពិសេសរោងជាងក្នុងស្រុកដើម្បីជួយពង្រឹងសមត្ថភាពពួកគាត់បូករួមទាំងការផ្សព្វផ្សាយឧបករណ៍កសិកម្មធនស្រាដើម្បីកសិករនៅក្នុងតំបន់ទី4គឺជាការសហការជាមួយនឹងវិស័យឯកជនក្នុងការជួយពង្រីកសហគ្រិនភាពរបស់គាត់ក្នុងការពង្រីកការផ្សព្វផ្សាយគ្រឿងយន្តកសិកម្មបន្ថែមជារូបភាពរួមនៃ model ទាំង4នោះគឺដំណាក់កាលដំបូងគឺយើងត្រូវការធ្វើការសិក្សាទៅលើទីផ្សារនៃគ្រឿងយន្តកសិកម្មដើម្បីយើងដឹងពីស្ថានភាពឬក៏ដឹងពីបរិបទនៅក្នុងទីផ្សារគ្រឿងយន្តកសិកម្មនៅក្នុងប្រទេសកម្ពុជាហើយទី2នោះគឺឆ្លងកាត់តាមការស្រាវជ្រាវឬក៏ការបញ្ជាក់ពីស្ថាប័នសាធារណៈបូករួមទាំងខាងវិស័យឯកជននោះដើម្បីគាត់ទទួលស្គាល់នៅគ្រឿងយន្តកសិកម្មមួយហ្នឹងហើយទី3គឺយើងសិក្សាទៅលើសមត្ថភាពឬក៏ការប្រតិបត្តិពីសំណាក់ដៃគូរបស់យើងដូចជារោងជាងក្តីឬក៏ខាងក្រុមហ៊ុនក្តីហ្នឹងគឺយើងនឹងសិក្សាផ្សេងផ្សេងគ្នាហើយទី4ហ្នឹងគឺយើងនឹងធ្វើការ design ទៅលើគំរូទីផ្សារណាមួយឲ្យសមស្របដើម្បីផ្សព្វផ្សាយគ្រឿងយន្តឧបករណ៍នោះទៅក្នុងទីផ្សារឲ្យបានសមស្របផលិតម៉ាស៊ីនព្រួសស្រូវម៉ាស៊ីនបាញ់ថ្នាំហើយក្រោយពីនោះជួសជុលត្រាក់ទ័រនិយាយចំទៅឧបករណ៍កសិកម្មវាពាក់ព័ន្ធនៅនឹងហ្នឹងយើងធ្វើគ្រប់សពនេះគេជួយតាំងពីដូចជាធ្វើ logo ផងអានឹងគេជួយផ្សព្វផ្សាយរទីផ្សារឲ្យយើងចុះទៅតាមគេដាក់ភ្នាក់ងារគេចុះទៅតាមអរិយណែតាមស្រុកតាមអីចឹងណាដើម្បីរកអ្នកប្រើប្រាស់ផ្សព្វផ្សាយឲ្យយើងដើម្បីឲ្យទិញផលិតផលយើងយកទៅប្រើតាមពីដំបូងយើងប្រើកម្លាំងពលកម្មវាចំណាយកម្លាំងច្រើនហើយដល់ពេលមកប្រើរបស់កែឆ្នៃរបស់ជាងនឿនណាបាទវាបន្ថយកម្លាំងបានប្រហែលជាពាក់កណ្ដាលបាទថយកម្លាំងយើងប្រើកម្លាំងពលកម្មតិចដល់ពេលយើងប្រើរបស់នេះមានតែ2នាក់យើងបាច់បាន5 10ហិកតាឬក៏20ហិកតាក្នុងមួយថ្ងៃខ្ញុំអ្នកប្រើប្រាស់វាបានស្រួលវាបានស្រួលហើយបានរបស់ទំនើបប្រើទៅជាងចេះតែឆ្លៃទៅខ្ញុំចេះតែប្រើតែយើងចេះតែលូតលាស់បាទកសិកម្មយើងចេះតែរីកចម្រើនរហូតអ្វីដែលយើងចង់ឃើញគឺជាការកែប្រែនៃការគេហៅថាអនុវត្តកសិកម្មពីបែបបុរាណហ្នឹងទៅចាប់យកឧបករណ៍ឬក៏គ្រឿងយន្តកសិកម្មថ្មីថ្មីហ្នឹងនៅក្នុងការធ្វើកសិកម្មរបស់ពួកគាត់ហើយយើងជឿថាពួកគាត់នឹងទទួលបានការកើនឡើងនៅសេដ្ឋកិច្ចរបស់គាត់ហ្នឹងប្រសើរជាងមុន